ចាសូមស្វាគមន៍ជាមួយនឹងវីដេអូថ្មីជាមួយនឹង model ថ្មីដែលមានវត្តមានស្តុកដំបូងបង្អស់មកក្នុងប្រទេសកម្ពុជាផ្ទាល់តែម្ដងនោះគឺ model BJ60E ដែលជាប្រភេទ off-road ខ្នាតធំផ្ទាល់តែម្ដងចាសម្រាប់ឡាននេះផងដែរគឺទើបតែចូលស្តុកថ្មីថ្មីទេបងបងគឺទើបតែតម្លាក់ទូតែម្ដងហើយសម្រាប់ឡាននេះផងដែរគឺទើបតែមកដល់ភ្លាមគឺមានអតិថិជនគាត់ធ្វើការអញ្ជើញមក test drive ពេញចិត្តឥឡូវគាត់លុយ50%ភ្លាមភ្លាមផ្ទាល់តែម្ដងបងបងហើយសម្រាប់ឡាននេះផងដែរខ្ញុំចង់បង្ហាញពីខាងមុខនិងចំហៀង លម្អិតជូនបងបងបន្ថែមទៀតទស្សនាលម្អិតបន្ថែមព្រោះឡាននេះគឺទំនើបស្អាតមែនតើបងបងហើយតាក់ទងជាមួយឡាននេះផងដែរគឺមានទំហំធំមែនតើបណ្ដោយវារហូតដល់5ម៉ែត្រចាហើយតាក់ទងជាមួយនឹងកម្ពស់រហូតដល់1955តាក់ទងមួយទទឹង1945ចាអញ្ចឹងគឺមានទំហំធំមែនតើបងបងអាចទស្សនាជាមួយនឹងខាងមុខគឺបែបភ្លើង LED គេអ៊ូយលេងមកគឺស្អាតមែនតើជាមួយនឹងប្រភេទប៉ាណាខាងមុខគេធ្វើរបៀបចាស់ចាស់មានខ្យល់ចេញចូលតែគេបែបរចនា LED បែបជ្រុងជ្រុងគឺស្អាតមែនតើបងបងជ្រុងរៀបឡាយវែងគឺស្អាតមែនតើហើយជាមួយនឹងប្រភេទ LED ចារេតាមចង្កូតដែរបងបងចានិយាយរួមទៅគឺឡាននេះគឺគេ design មកគឺស្អាតតែម្ដងមិនណាចតែម្ដងបងបងហើយសម្រាប់ឡាននេះផងដែរយើងមាននៅក្នុង stock ពីរពណ៌តែម្ដងណាបងបងមានពណ៌ខ្មៅហើយនិងពណ៌សហើយអតិថិជនគាត់បានកក់ពណ៌ខ្មៅហើយហើយព្រោះទៅតែមកដល់គ្រឿងដំបងដែរបងបងចាអាចទស្សនាជាមួយនឹងទំហំរថយន្តចាខាងមុខខាងក្រោយបានបងបងគឺស្អាតមែនតើហើយជាមួយនឹងប្រភេទយ៉ាន់ចាជាប្រភេទអាលុយមីញ៉ូមរហូតដល់ទំហំកង់រហូតដល់20អ៊ីងគឺថាបែបស្អាតមែនតើហើយគេធ្វើប្រទេសមកស្លាយស្លាយបែបពណ៌ទឹកប្រាក់មើលទៅបែបយើងលេងហើយប្រភេទយ៉ាន់កង់ហ្នឹងណាចាបងបងអាចមើលពីចំហៀងបានឡាននេះអូយគឺស្អាតញាក់តែម្ដងហើយអាចមើលជាមួយនឹងឡាន effect ភ្លើងខាងមុខណាចាស្អាតមែនតើចាហើយសម្រាប់ឡាននេះផងដែរយើងក៏មានជាការចានៅចិត្តមានជាមួយនឹងការដាក់តាំងពិព័រណ៍នៅផ្សារទំនើបទៅអញ្ចឹងនៅពេលដែលខាងយើងមានការ promotion បន្ថែមទៀតខាងបងអូននឹងធ្វើការរៀបរាប់លម្អិតបន្ថែមទៀតសម្រាប់ការតាំងបង្ហាញជាមួយនឹងការដាក់តាំងបង្ហាញរថយន្តហ្នឹងគឺទីតាំងនៅណាបងអូននឹងបញ្ជាក់បន្ថែមទៀតច្បាស់តែឥឡូវហ្នឹងសូមបង្ហាញត្រួសត្រាសខ្លីៗសិនណាបងបងចាឥឡូវយើងអាចអញ្ជើញចូលទៅទស្សនានៅខាងក្នុងបានចាថាមានភាពប្រណិតស្អាតបែបណាវិញចាហើយតាក់ទងជាមួយនឹងឡាននេះផងដែរឈ្នាន់វា auto បងបងជាមួយនៅពេលដែលខ្ញុំបើកទៅវាឈ្នាន់វាលោត auto ហ្មងចាគឺ automatic តែម្ដងវ៉ាវចាគ្រាន់តែបើកមកគឺមានភ្លេង welcome បែបអួយចាញាក់ញាក់តែម្ដងចាហើយសម្រាប់ឡាននេះខ្ពស់ហ่ะបងបងយើងចាសម្រាប់អ្នកទៀបទៀបអីហ្នឹងរៀងពិបាកតិចព្រោះត្រូវការឡានឈ្នាន់ជាន់តង់ទៀតបងបងចាយើងមើលជាមួយនឹងចង្កូតគឺអួយលើមែនតែនទុនដែលដោយដៃស្បែកដែលដោយដៃតែម្ដងហើយជាមួយនឹងអេក្រង់កុងទ័រហ្នឹងមានទំហំរហូតដល់10.25អ៊ីងគឺធំមែនតែនច្បាស់ច្បាស់តែម្ដងណាបងបងហើយតាក់ទងជាមួយនឹងចាប្រភេទដៃចង្កូតជាមួយនឹង option ការប្រើប្រាស់កម្មវិធីផ្សេងផ្សេងគឺយើងនៅភ្ជាប់ជាមួយនឹងដៃចង្កូតនឹងជាមួយគ្នាតែម្ដងបងបងហើយតាក់ទងជាមួយនឹងចាបើជាទូទៅឡានផ្សេងផ្សេងគេមានចាជាប៊ូតុងបិទបើកនៅនេះបច្ឆេនៅនេះហ៎បងបងតែនេះនៅកតាតែម្ដងចាវ៉ាវគ្រាន់តែយើងបច្ឆេបច្ឆេភ្លាមគឺកៅអីគឺ automatic តែម្ដងបងបងចាឡាននេះផងដែរយើងមានម៉ាស៊ីន1.5 turbo ហើយជាប្រភេទចា plug in hybrid អញ្ចឹងពេលបងបងបើកមកគឺវានេះបញ្ចូលជាមួយនឹងអាគុយដែរបងបងចាហើយវាបញ្ជាក់ជាមួយនឹងចាគីឡូជាមួយនឹង EV ផ្សេងផ្សេងជាមួយនឹងចាប្រភេទ driving mode មាន comfort sport អីគឺវាបង្ហាញនៅលើនឹងទាំងអស់តែម្ដងវ៉ាវចាតាក់ទងជាមួយនឹងប្រភេទប្រអប់លេខជាប្រភេទចា8វគ្គ automatic តែម្ដងណាបងបងចាហើយអួយកន្លែងមើលអេក្រង់វិញបងបងអេក្រង់គឺមានទំហំធំមែនតើរហូតដល់12.8អ៊ីងហើយតាក់ទងជាមួយនឹងអេក្រង់ហ្នឹងយើងអាចភ្ជាប់ជាមួយគ្នាក្នុងអេក្រង់កំសាន្តតែមួយក៏បានយើងអាចបែងចែកជាមួយនឹងអេក្រង់កំសាន្តជាពីរក៏បានសម្រាប់អ្នកធ្វើដំណើរចាផ្លូវឆ្ងាយសម្រាប់គាត់ចង់កំសាន្តបែបបើក YouTube ផ្សេងក៏បានចាលក្ខណៈកំសាន្តបែបលក្ខណៈផ្នែកមើលទៅជាមួយនឹងកាមេរ៉ា360ជុំវិញនៅតាមដងផ្លូវមកខាងទៅក៏បានដែរបងបងចាសម្រាប់ឡាននេះគឺទំនើបមែនតើទៅតែមកដល់ភ្លាមទេតែតែអតិថិជនគាត់មកកក់តែម្ដងណាបងបងហើយជាមួយនឹងនោះនៅខាងស្ដាំដៃយើងមានជាភ្លើង ambient light រហូតដល់256ពណ៌តែម្ដងចាយើងអាចដាក់ select ជាមួយនឹងពណ៌ automatic លោត slide ខ្លួនឯងបានណាចាហើយការបញ្ជាជាមួយនឹងអេក្រង់កំសាន្តយើងចង់បញ្ជាជា touch screen ក៏បានជាមួយនឹង ប៊ូតុងខាងក្រោមហ្នឹងក៏បានដែរបងបងហើយជាមួយនឹងចាប្រភេទម៉ាស៊ីនត្រជាក់គឺគ្រាន់តែចូលមកគឺត្រជាក់ភ្លាមតែបងយើងដាក់តែមួយកាំឯណាតែត្រជាក់ខ្លាំងមែនតើបងបងហើយយើងក៏មានជាកំដៅក្តៅត្រជាក់ហើយកៅអីទាំង4ហ្នឹងគឺអាចម៉ាស្សាបានទាំង4តែម្ដងតែឡាននេះជាប្រភេទ7កៅអីតែយើងអាចម៉ាស្សាបាន4កៅអីបងបងកៅអីធ្វើដំណើរនៅអ្នកអមដំណើរខាងក្រោយទាំងពីរនិងខាងមុខទាំងពីរដែរបងបងចាសម្រាប់ម៉ាស៊ីនត្រជាក់ដាក់តែមួយកាំទេតែឡើងត្រជាក់ចានេះជាចា option ប្រើផ្សេងផ្សេងជាមួយនឹងការប្រើប្រាស់យើងមានដូចជាប្រភេទ off road information គេបង្ហាញយើងសម្រាប់ឡានហ្នឹងជាប្រភេទចាំវិលកង់4ណាបងបងហើយតាក់ទងជាមួយនឹងកម្លាំងរមួលវារហូតទៅដល់900 900ហ្នឹងគឺយើងបូករួមបញ្ចូលទាំងកង់មុខទាំងកង់ក្រោយតែម្ដងបងបងហើយបើសិនបើយើងប្រើប្រាស់ជាមួយនឹងសាំងកម្លាំងរមួលវារហូតទៅដល់403ហើយតាក់ទងជាមួយនឹងកម្លាំង horsepower រហូតទៅដល់267 horsepower ចាគឺខ្លាំងមែនតើហើយតាក់ទងជាមួយនឹងអត្រាស៊ីសាំង100គីឡូស៊ីត្រឹមតែចា5លីត្រតែប៉ុណ្ណោះគឺសំចៃខ្លាំងមែនតើហើយតាក់ទងជាមួយនឹងចំណុះប្រេងឥន្ធនៈរហូតទៅដល់85លីត្រចាបានច្រើនមែនតើបើបងបងបញ្ចូលជាមួយនឹង plug in វិញគឺអាចមកពេញហ្នឹងគឺ148គីឡូម៉ែត្រទៀតអញ្ចឹងបើសរុបជាមួយនឹងសាំង85លីត្រទៀតបងបងអាចធ្វើដំណើរទៅទីរួមខេត្តហ្នឹងអាចរត់បាន1200គីឡូឯណោះគឺចំណេញមែនតើចាហើយជាមួយការបើកបរនេះបងបងគឺយើងមានច្រើនវគ្គដែរចាមានរហូតដល់8វគ្គចាមានឡើងចាជាមួយនឹងភ្នំឬក៏ទប់ល្អិលអីផ្សេងផ្សេងហ្នឹងក៏យើងមានដែរបងបងគឺក្នុងចាជាមួយនឹងប្រព័ន្ធ system គឺមានទាំងអស់តែម្ដងហើយជាមួយនឹងពាក់ព័ន្ធជាមួយនឹងប្រភេទ speaker រហូតដល់12ឯណោះ12បូក1ជាប្រភេទ Infinity គឺព្រោះបុកញាក់តែម្ដងបងបងគឺព្រោះមែនតើអត់ចាញ់ JBL ទេបងបងហើយតាក់ទងជាមួយនឹងប្រភេទចា door window light sound effect driving driving assistant energy center ចាគឺមាននឹងទាំងអស់នៅក្នុងនោះផ្ទាល់តែម្ដងបងបងហើយសម្រាប់ឡាននេះផងដែរយើងក៏មានជា auto parking ដែរចាហើយមានកាមេរ៉ា360ចាមានជាអ្នកកម្មវិធីចា auto parking ដែរបងបងចាគឺលយមែនតែនហើយកន្លែងនេះគឺនេះ track back យើងអាចស្តោងបានណាស្តោងជាមួយនឹងឡានដែលមានទម្ងន់រហូតដល់2តោន5ចាយើងអាចស្តោងបានទៀតបងបងចាម៉ាស៊ីនតូចទេតែកម្លាំងខ្លាំងព្រោះយើងអមដោយម៉ូទ័រ2បងបងចាបងបងអាចទស្សនាលេងលេងបានគឺចាស្អាតមែនតើចាហើយជាមួយនឹងប្រភេទដបោចាបងបងជាប្រភេទ sunroof ដែលអាចបើកដបោដល់ក្រោយបានចា sunroof គឺធំមែនតើយើងអាចបើកដល់ចាគឺធំមែនតើហើយយើងអាចបើកមួយជាន់ទៀតបានបងបងចាបងបងអាចទស្សនាលេងលេងបានបងបងព្រោះឡាននឹងទៅមកដល់ថ្មីដែរសម្រាប់ spec លំអិតទៀតបើសិនបើមានចម្ងល់អីអាច chat សាកសួរបានបងអូននឹងជម្រាបតាម spec លំអិតបន្ថែមទៀតណាបងបងហើយនៅទីនេះវិញបងបងមើលជាមួយនឹងចាកញ្ចក់ក្រោយគឺវ៉ាវច្បាស់ហើយចាប់ចម្ងាយបានឆ្ងាយតែម្ដងហើយកន្លែងនេះយើងក៏មានជាប្រភេទ SD card slot ដែរបងបងហើយមានជា record កាមេរ៉ាដែរបងបងយើងអាចដាក់ memory នៅនឹងបានហើយអាចចាធ្វើការ record នៅពេលដែលបងបងធ្វើដំណើរនៅតាមដងផ្លូវបានបងបងចាចាកន្លែងនេះវាយឥឡូវឆាចបងបងចាហើយតាក់ទងជាមួយនឹងកៅអីម៉ាសាចាអូយលើមែនតែនសម្រាប់ឡាននេះចាមកដល់ភ្លាមចាគឺសំបីតាអ្នកលក់ចាចូលមកក្នុងឡានហ្នឹងក៏មានអារម្មណ៍ថាអឺស្រឡាញ់ខ្លាំងមែនតែនចាតែតម្លៃគឺតម្លៃអាចរៀងខ្ពស់ដែរបងបងតែមិនខ្ពស់ទេសម្រាប់បងបងដែលគាត់មានជាថវិកាដែរព្រោះឡាននេះគឺទំនើបតែតម្លៃត្រឹមតែ79,999ដុល្លារបងបងបើសិនបើបងបងចាប់អារម្មណ៍អញ្ចឹងអាចអញ្ជើញធ្វើការកក់ទៅយើងអាចចរចាតម្លៃបានទៀតហើយមិនត្រឹមតែប៉ុណ្ណេះជាកញ្ចប់ជាមួយនឹងការ promotion ថែមជូនជាមួយការបិទ UV ការធានា5ឆ្នាំជាមួយនឹងផ្លាកលេខខ្លីជាមួយនឹងការដូរប្រេងបាត់ចំនួន4ដងផងដែរហើយសម្រាប់អតិថិជនគាត់កក់ភ្លាមគាត់នឹងទទួលបានឱកាសពិសេសជាមួយនឹងរង្វាន់ធំក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខនេះផងដែរបើសិនបើបងបងចាប់អារម្មណ៍អាចតាក់ទងលេខទូរស័ព្ទ078 33ដើមនិង645សូមអរគុណសូមជម្រាបលា។